អានអាយុប៉ុន្មានអីអាយុ10ឆ្នាំ10ឆ្នាំហើយមិនក៏11ឆ្នាំ11ឆ្នាំហើយមិនក៏ឲ្យវាចាំងខ្ទេចបានចឹងអត់បតហើយមិនអាពឹសដៃមិនហែបានយកយកតបងយកវាយចឹងអឺខ្ទេចមាត់តែមួយមេហើមគ្រប់ហើយហើយមកខ្ទេចទៀតអត់ទេអញ្ចឹងចាំងតែមួយចាតែមួយតែមួយប៉ុណ្ណាអត់បានប៉ុនខ្លួនដៃអត់ប៉ុនខ្លួនដៃចុះទៀបើប៉ុនមេដៃយើងងាប់អញ្ចឹងអូទីហោបើសិនយើងប្រចាំង20មេអីហ្នឹងអត់ឯងតានីរស់គាត់អូនអត់អត់តានីអត់រស់ហ្មងមួយមេប៉ុណ្ណឹងមក20មេខ្លួនឯងប៉ុន្មានខ្លួនរីងខ្លួនឯងរីងទៅរីងប៉ិនដឹងតាមអត់ធ្វើមួយមើលអញមួយមើលអញមិនសមមួយអញយេស្អាតដែរនេះកូននេះអានគេសើចអញ៉ៃគិរីសុំអបអរសាទរដល់ច្រាំងតិចណា